ឲ្យស្ទើមកចង្អាមស្ទើមកចង្អាមស្ទើតែទាំងអស់ហើយបងប្អូនឃើញមើលមែអានេះវានៅតូចតូចផងបងប្អូនឃើញឡើងពេញដីឯ40ថ្ងៃតែឡើងពេញដីតែម្ដងបងប្អូនឃើញទេបាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកណែនាំអំពីដំឡូងរបស់ខ្ញុំខ្លះៗឲ្យបងប្អូនដែលដាំដំឡូងស្វាបានដឹងអញ្ចឹងបងប្អូនកុំភ្លេចជួយ share ចែករំលែកវីដេអូនេះម្នាក់មួយផងដើម្បីបានជាចំណេះដឹងហើយក៏ដូចជាលើកទឹកចិត្តខ្ញុំឲ្យខ្ញុំមានកម្លាំងចិត្តនៅក្នុងការធ្វើវីដេអូចែកជូនបងប្អូនបានមើលទស្សនាបន្តទៀតផងដែរអឺដំឡូងខ្ញុំនេះគឺខ្ញុំបានហើយការពីដាំគឺខ្ញុំបានថតជូនបងប្អូនមើលដែរដំឡូងនេះមកដល់ថ្ងៃនេះគឺមានអាយុ40ថ្ងៃល្មមតែម្ដងដោយសារថ្ងៃនេះគឺជាថ្ងៃទី8ខែ1អញ្ចឹងខ្ញុំដាំខែ11ថ្ងៃទី28ចឹងមកដល់ថ្ងៃទី8នេះគឺយើងបានអាយុ40ថ្ងៃគត់តែម្ដងបងប្អូនបាទហើយអឺ40ថ្ងៃនេះបងប្អូនមើលទៅគឺដំឡូងខ្ញុំគឺមានការលូតលាស់ល្អខ្លាំងមែនតើនៅខាងនេះគឺដើមវាខ្ចីល្អដោយសារតែម៉ែខ្ញុំកាលហ្នឹងគាត់កាត់ដើមមួមួរបស់ខ្លួនឯងអញ្ចឹងវាខ្ចីល្អហើយដើមខ្ចីល្អតិចទៀតខ្ញុំនាំបងប្អូនឲ្យមើលមើលមកឥឡូវខ្ញុំនិយាយពីចំណុចសំខាន់នៅក្នុងការដើមខ្ចីដើមខ្ចីហ្នឹងគឺអឺយើងដាំទៅបងប្អូនឃើញអាយុ40ថ្ងៃគឺវាលាស់ខៀវល្ងឹតដោយមានកម្លាំងតែម្ដងយើងមកមើលគឺមានកម្លាំងចិត្តក្នុងការធ្វើស្មៅក្នុងការបាញ់ថ្នាំហើយឥឡូវនេះខ្ញុំនាំបងប្អូនឲ្យមើលហើយមើមបាទនេះគឺជាបាទបងប្អូននេះគឺដើមខ្ចីបែបនេះបងប្អូនឃើញហើយវាអត់មានចោលគុំណាមួយទេបងប្អូនឃើញទេនេះហើយមើលដើមបងប្អូនឃើញអានេះគឺគាត់កាត់តែមួយថ្នាំងទេបងប្អូនគឺតែមួយត្រួយទេឥឡូវខ្ញុំឲ្យដាក់ឃ្លាតឲ្យឲ្យមើលច្បាស់តិចបងប្អូនមើលមើលតាំងពីកន្លែងគល់រហូតមកដល់ចុងនេះគឺតែមួយថ្នាំងទេបងប្អូនឃើញទេហើយដើមយើងអាចកាត់យកពីរកង់ហើយបន្ទាប់គ្នានេះគឺជាថ្នាំងទី2បងប្អូនបងប្អូនមើលចុងវានេះឃើញវាបែកខ្នែងកន្លែងនេះហ៎អញ្ចឹងខ្ញុំកាត់នេះគឺមកប៉វេនទាំងអស់នេះខាងនេះគឺប្រភេទដើមខ្ចីហើយបងប្អូនកុំតាន់មើលទៅចំហៀងដែលរែងអន់ហ្នឹងទៅទៀតខ្ញុំបកស្រាយកន្លែងរៀងអន់ហ្នឹងដូចគ្នាបាទអឺខាងនេះគឺល្អខ្លាំងមែនតើបងប្អូនមើលទៅឃើញទេនេះឃើញល្អហើយបែកខាងនោះរៀងដើមរៀងចាស់ល្មមហើយចំណែកខាងនោះវិញគឺអន់អន់គឺដោយសារតែដើមយើងដាំគឺចាស់ខ្លាំងដោយសារតែវគ្គនេះគឺយើងអត់មានពូជអញ្ចឹងយើងបខំចិត្តដាំដើម្បីបានពូជខ្លះមកវិញផងដែរបាទឥឡូវយើងងាកមកក្រោយវិញអឺមើលចំណុចសំខាន់របស់វាបងប្អូនឃើញមើមហ៎ឃើញមើមធំល្អហ៎អាយុ40ថ្ងៃបងប្អូនអឺចូលប៉ិនមេដៃខ្ញុំណាធំជាងមេដៃខ្ញុំខ្លះធំជាងមេដៃខ្ញុំខ្លះប៉ិនមេដៃបងប្អូនឃើញឥឡូវយើងរាប់មកបងប្អូនឃើញខ្ញុំវាស់ឆ្អាមឃើញសឹងថាយើងមើលនេះកាមេរ៉ាខ្ញុំដាក់រៀងស្រុំឆ្ងាយដល់ពេលអញ្ចឹងទៅអីមកទឹកណាបងប្អូនអញ្ចឹងបងប្អូនឃើញពីដៃខ្ញុំមួយទៅដៃខ្ញុំមួយនេះគឺមួយកណាត់ឃើញទេអញ្ចឹងគឺខ្ញុំដាំញឹកអញ្ចឹងឃើញអត់ហើយអានេះវារៀងអាចថាយ៉ាងវែងបំផុតគឺមួយចង្អាមបងប្អូនមើលទៅគឺជាក់ស្ដែងគឺស្ទើមួយចង្អាមស្ទើមួយចង្អាមស្ទើតែទាំងអស់ហើយបងប្អូនឃើញមើលមែអានេះវានៅតូចតូចផងបងប្អូនឃើញឡើងពេញដីឯ40ថ្ងៃតែឡើងពេញដីតែម្ដងបងប្អូនឃើញទេអញ្ចឹងបានថាយើងដាំគឺយើងដាំបែបហ្នឹងដើម្បីបានផលល្អបានផលច្រើនមិនមែនដាំអស់ច្រើនតែដីនៅពេលដែលបានផលមកបានតិចទេបងប្អូនមើលទៅនេះអីអានេះខ្ញុំកាយរយៈអីប្រហែលជាអីអត់ដល់1ម៉ែត្រទេបងប្អូនខ្ញុំកាយនេះអត់ដល់1ម៉ែត្រតែខ្ញុំរាប់មើមនេះវានៅអារឹសបែបនេះបងប្អូនឃើញរឹសបែបនេះវានៅធំតទៀតឃើញវាវាចោលមកដល់កន្លែងនេះឃើញវាធំឆ្កឹងប៉ុណ្ណាណីចឹងណាហើយឃើញមកគុំមាន3 4 5មើមចឹងណាឥឡូវយើងរាប់មើមវាមើលបើសិនជាខាងនោះវាឡើងមក3យើងរាប់តែ3ធំធំនេះទេបាទចឹងវាអាចបានចន្លោះ1គីឡូទៅ1គីឡូកន្លះអីអញ្ចឹងទៅឬក៏កន្លះគីឡូអញ្ចឹងបើអត់ដល់1ម៉ែត្រទេឥឡូវខ្ញុំរាប់មើល1 2 3 4 5 6 7 8 9 9នេះគឺអត់ដល់1ម៉ែត្រទេអញ្ចឹងបើសិនជាក្នុងយើងវាយថា1ម៉ែត្រចុះយើងនិយាយឲ្យស្រួលចឹងទៅ1ម៉ែត្រនេះបើសិនជា9គុំនេះវាបានត្រឹមតែ5គីឡូអញ្ចឹងគឺបានច្រើនណាស់ណាបងប្អូនឥឡូវចំណុចសំខាន់ឥឡូវថានិយាយរៀបរាប់ថាឲ្យរឿងមើមឥឡូវយើងចូលដល់ចំណុចសំខាន់របស់យើងបងប្អូនឃើញដើមខ្ចីអញ្ចឹងឃើញវាដុះមកគឺអត់ចោលមើមទេដើមខ្ចីមើមមើម ហើយអានេះក៏មើមដូចគ្នានៅក្នុងនេះទៀតតែខ្ញុំអត់បានកាយទេព្រោះអីវានៅក្នុងពេកយើងកាយតែចំហៀងខាងនេះដែលវាលូតមើមមកខាងនេះអញ្ចឹងលូតមើមទៅខាងនោះយើងអត់បានកាយទេហើយឥឡូវខ្ញុំឲ្យមើលដើមចាស់មួយទៅបងប្អូននេះដើមចាស់នេះហ៎បងប្អូនឃើញទេដើមឃើញឃើញឃើញវាដុះល្អហើយបងប្អូនឃើញវាដុះល្អមកខ្ជោលដូចគ្នាឃើញទេឃើញវាលូតលាស់មកល្អខ្លាំងមែនតែនដើមចាស់ណាលូតលាស់មកល្អក៏ប៉ុន្តែអត់មានមើមទេបងប្អូនឃើញអត់មានមានតែរឹសរឹសនេះគឺរឹសមិនមែនជារឹសមើមទេណាបងប្អូននេះរឹសសសរៀងក្រហមតិចតិចនេះបើសិនជាវាធំក៏វាធំវាអត់ស្អាតដែរវាអត់វាអានេះវាធំហួសជ្រុលទៅហើយហ្នឹងដល់ពេលអានេះវាអត់អាចឲ្យបានមកល្អវិញទេអញ្ចឹងបានថាខ្ញុំចង់បញ្ជាក់បងប្អូននៅពេលដែលជ្រើសរើសពូជបងប្អូនកុំកាត់ដោយចាស់ចាស់ខ្លាំងពេកបងប្អូនឃើញតែកាលណាចាស់បែបនេះគឺអត់មានមើមទេអត់មានមើមហើយដើមខ្ចីគេបែបនេះបងប្អូនឃើញមើមហ៎មើមខ្លាំងហើយអានេះឥឡូវខ្ញុំឲ្យបងប្អូនមើលចេះនេះតាំងពីគល់ហ្នឹងតាំងពីកន្លែងដាំរហូតដល់ចុងវាបងប្អូនឃើញតែមួយត្រួយកុដតែមួយត្រួយទេណាមួយត្រួយទេមួយត្រួយនេះបងប្អូនមើលមើមវិញ1 2 3អានេះមកទី4 4មើមហើយចុះឲ្យវានៅទៅខាងនោះវាចាក់ទៅខាងនោះទៀតខ្ញុំអត់កាយផ្ដាច់ទាំងអស់ទេខ្លាចវាឲ្យអន់ដលងរបស់ខ្ញុំអញ្ចឹងខ្ញុំឲ្យណែនាំបងប្អូនខ្ញុំរៀបរាប់ប្រាប់បងប្អូនគឺមើលមួយចំហៀងមួយចំហៀងអញ្ចឹងណាអានេះយើងរៀបឲ្យរាប់ចាប់តែមួយចំហៀងនេះទេឃើញមើមប៉ុណ្ណឹងអញ្ចឹងបានថាបើបងប្អូនដាំដើមចាស់បែបនេះឃើញទេអើយតាកាត់មកយើងដឹងហើយដើមចាស់ដើមខ្ចីហើយការលូតលាស់របស់វាបងប្អូនគឺ CG ខ្លាំងជាងអាដើមល្អរបស់យើងទៀតណា CG ខ្លាំងជាងព្រោះអីបងប្អូនមើលដើមវាមើលមើលដើមវាមើលវាប្រឹងប៉ុណ្ណាវាល្អប៉ុណ្ណាល្អខ្លាំងហើយមើលមើលនេះមើលរឹសហើយវាចាក់រឹសឲ្យឡើងស្ញាញគឺទៅរឹសនេះគឺ CG អត់ប្រយោជន៍ច្រើនខ្លាំងមែនតែនអាដើមចាស់ហ្នឹងគឺ CG ខ្លាំងហើយអត់បញ្ចេញជាមើមទេគឺបញ្ចេញតែរឹសច្រើនដើម្បីបឺតជីធ្វើឲ្យដើមវាកាន់តែល្អតែអាដើមដែលល្អនេះដើមខ្ចីនេះវាបញ្ចេញរឹសបានតិចល្មមទេប៉ុន្តែវាទៅជាមើមទាំងអស់អញ្ចឹងណាឃើញទេទៅជាមើមទាំងអស់គឺវាអត់សូវចោលទេដូចបងប្អូនឃើញអានេះគឺខ្ចីអញ្ចឹងមកនេះ3មើមបាត់ហើយនេះតែខ្ញុំអត់កាយដល់ក្នុងទេដោយសារតែវាអញ្ចេះវាអង្គើខ្លាំងប៉ុន្តែចង់បញ្ជាក់បងប្អូនចង់ឲ្យបងប្អូនបានយល់ត្រូវតែកាយបាទនេះឃើញទេអញ្ចឹងណាគឺមើមស្អាតបែបហ្នឹងអាហ្នឹងគឺប្រភេទដើមខ្ចីបាទនេះគឺជាដើមខ្ចីគឺដាំទៅគឺបែបហ្នឹងហើយនិយាយដដែលៗអញ្ចឹងសំខាន់លើការប្រើប្រាស់ជីនិងថ្នាំផងដែរអាយុ40ថ្ងៃបងប្អូនឲ្យទៅមើលដលងបងប្អូនដែលធ្លាប់ដាំមើលហើយតើអាចបានដូចរបស់ខ្ញុំអត់របស់ខ្ញុំគឺអាយុ40ថ្ងៃគឺខ្ញុំទុករឹសឲ្យវាវែងបងប្អូនខ្ញុំអត់សូវផ្ដោតពៅឲ្យបរិចមើមនេះខ្លាំងទេគឺខ្ញុំបលូតរឹសរបស់ខ្ញុំនេះគឺវែងវែងខ្លាំងណាស់បងប្អូនដូចដែលដលងខ្ញុំទិញកន្លងមកនឹងខ្ញុំតែងតែទៅថតជូនបងប្អូនឃើញវែងវែងហ្នឹងអាហ្នឹងគាត់ប្រើប្រាស់ថ្នាំរបស់ខ្ញុំផងដែរហើយខ្ញុំនឹងរៀបជូនគាត់បាញ់ផងដែរគឺខ្ញុំផ្ដោតទៅលើដំធ្វើយ៉ាងម៉េចគឺឲ្យរឹសវែងបងប្អូនឃើញវាវែងខ្លាំងប៉ុណ្ណានេះឡើងប៉ុណ្ណេះតែអាយុ40ថ្ងៃតែចង់មកចង្អាមហើយឡើងមកគឺថាធំយកតែម្ដងហើយនឹងឥឡូវហ្នឹង40ថ្ងៃចាប់ពីពេលនេះទៅគឺខ្ញុំត្រូវចាប់ដើមពៅមើមវិញហើយខ្ញុំអត់សូវបលូតរឹសទៀតទេគឺខ្ញុំផ្ដោតទៅលើមើមវិញហើយអញ្ចឹងណាអញ្ចឹងបើបងប្អូនអឺមានចម្ងល់នៅក្នុងការដាំបងប្អូនចុះដាំពឹបបងប្អូនប្រាប់មកថាដលងបងប្អូនអាយុប៉ុន្មានថ្ងៃប៉ុន្មានថ្ងៃគឺខ្ញុំអាចណែនាំថ្នាំជូនបងប្អូនបានហើយបើសិនជាឲ្យខ្ញុំនិយាយហ្មងទៅវាពិបាកទាំងថាយើងឲ្យអត់បានមើលជាក់ស្ដែងយើងសួរនាំគ្នាអំពីទឹកអំពីដីផងដែរបានយើងប្រាប់ទៅវាត្រូវរឿងគ្នាតែដលងរបស់ខ្ញុំដូចខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងខ្ញុំគឺដាក់ទឹក3ថ្ងៃ4ថ្ងៃម្ដង3ថ្ងៃ4ថ្ងៃម្ដងហើយខ្ញុំបាញ់ជីថ្នាំទៅតាមខ្ញុំរៀបចំឲ្យប៉ាខ្ញុំគាត់បាញ់ឲ្យនេះអញ្ចឹងទៅបងប្អូនឃើញហើយវាស្អាតបែបហ្នឹងអញ្ចឹងណាអញ្ចឹងយើងធ្វើគឺយើងចង់បានផលអញ្ចឹងមិនមែនចេះតែធ្វើចោលទេហើយមិនមែនតាខ្ញុំកាយតែកន្លែងហ្នឹងទេណាឥឡូវខ្ញុំឲ្យទៅខាងមួយទៀតអាហ្នឹងខ្ញុំកាយហើយដែរហើយបងប្អូនឃើញដើមហ៎ដើមខាងដែលខ្ញុំប្រាប់ថាដើមខ្ចីគឺល្អខ្លាំងអញ្ចឹងណា ហើយនៅខាងនោះគឺអីប៉ាខ្ញុំគាត់បាញ់ថ្នាំអាឆេះត្រូវគឺស្ដាយខ្លាំងមែនទែនបងប្អូន3 4រងនោះស្ដាយគាត់បាញ់ឲ្យការពារស្មៅបាទបងប្អូនឃើញអត់មានស្មៅទេតាមកដាលនេះងាប់គឺខ្ញុំអ៊ុតអាឆេះតាមកដាលហ្នឹងណាអញ្ចឹងបានវាអត់អត់អត់អីអត់មានស្មៅអញ្ចឹងតែឥឡូវខ្ញុំឲ្យមើលបងប្អូនមើលនេះទៀតនេះឃើញទេនេះ និយាយទៅគឺថាឲ្យតែប្រភេទយើងកាត់ត្រឹមតែ2កង់ឬក៏1កង់ឥឡូវខ្ញុំឲ្យបងប្អូនមើលទៀតនេះឃើញទេអានេះចាំងតាំងពីចុងវាមកបងប្អូនតាំងពីចុងរហូតដល់គល់ហ្នឹងកន្លែងដែលយើងដាំហ្នឹងគឺមានតែមួយត្រួយទេឃើញទេអញ្ចឹងបងប្អូនឃើញចេញមកហើយប្រហែល4មើមទៀតបាទនេះ4 5មើមឃើញទេនេះ4 5មើមអញ្ចឹងរហូតគឺវាអត់ចោលមើមទេឲ្យតែកាត់ដើមខ្ចីឲ្យតែកាត់មួយកង់បើទោះបីជាដលងយើងហ្នឹង ដូចថាវារៀងហើយអត់សូវឡើងអត់សូវឡើងបងប្អូនឃើញដើមហ៎มันជាបាលសំណាតែមានមើមទេប៉ុន្តែគឺត្រូវតែមើមខ្លាំងអញ្ចឹងដោយសារអីបងប្អូនឃើញទេដោយសារតែយើងដាំចាប់ពីត្រួយមកតាមមួយកង់ទេឃើញអត់ដល់ពេលអញ្ចឹងទៅគឺមើមអញ្ចឹងទាំងអស់តែបើសម្រាប់បងប្អូនកាត់កាត់អត់អីអត់កាត់យកត្រួយឥឡូវយើងទៅមើលអាកន្លែងមិញសាមីទៅ កាត់ដែលមិនមែនត្រួយបើទោះបីជាវាល្អកម្រិតណាក៏វាអត់មើមដែរបាទនេះអានេះគឺមិនមែនជាត្រួយទេបាទនេះគឺជាដើមអានេះចូលកង់ទី3ទី4ហើយបើសិនជាកង់ទី2និងទី3ក៏នៅតែមានមើមខ្លះដែរប៉ុន្តែនេះកង់ទី4ហើយកង់ទី4គឺអត់មានមើមអញ្ចឹងបងប្អូនឃើញទេឃើញគេប៉ុណ្ណាណីតែវាអត់មានសោះបាទអញ្ចឹងអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបើបងប្អូនមានចម្ងល់ខមមិនខាងក្រោមខ្ញុំនឹងអឺធ្វើវីដេអូត្រូវចិត្តបងប្អូនអរគុណសូមជម្រាបលា។